ស្វ័យត្បិតតែបារាំងមានបំណងចង់លើកដំកើងព្រះអង្គម្ចាស់ស៊ីសុវត្ថិឲ្យធ្វើជាព្រះមហាក្សត្រស្នងរាជក៏ដោយក៏ព្រះបាទនរោត្តមព្រមទាំងព្រះរាជបុត្រាព្រះរាជបុត្រីរបស់ព្រះអង្គមិនដែលយល់ស្របតាមបារាំងម្ដងណាឡើយនៅឆ្នាំ1888លោកអគ្គទេសាភិបាលបារាំងបានធ្វើរបាយការណ៍មួយបញ្ជូនទៅប្រទេសបារាំងដែលលោកបានសរសេរថាព្រះបាទនរោត្តមមិនទាន់បញ្ជាក់ឲ្យច្បាស់ថាតើក្សត្រាអង្គណានឹងឡើងគ្រងរាជ្យជំនួសព្រះអង្គទេព្រះអង្គហាក់ដូចជាសពព្រះទ័យទៅលើបុត្រាមួយអង្គគឺព្រះអង្គម្ចាស់ដួងចក្រដែលធ្លាប់ងើបឡើងប្រឆាំងនឹងបារាំងយ៉ាងសកម្មក្នុងរយៈកាលបះបោរនៅឆ្នាំ1885-86នោះព្រះអង្គម្ចាស់ដួងចក្រគឺជាព្រះបុត្រាមួយអង្គក្នុងចំណោមព្រះរាជបុត្រាព្រះរាជបុត្រីទាំងឡាយរបស់ព្រះបាទនរោត្តមព្រះមាតារបស់ព្រះអង្គម្ចាស់ដួងចក្រមានព្រះនាមថាព្រះនាងខុនសញ្ជាតិបុប្ផាព្រះអង្គម្ចាស់ដួងចក្រត្រូវបានគេលើកសរសើរថាមានប្រាជ្ញាវាងវៃនិងមានទេពកោសល្យខ្ពស់នៅឆ្នាំ1890តំណាងបារាំងថ្មីម្នាក់ឈ្មោះលោកវ៉ាក់នេវីលបានឡើងមកកាន់ការនៅប្រទេសកម្ពុជាលោកវ៉ាក់នេវីលនេះមិនពេញចិត្តនឹងភាពឆ្លាតវាងវៃរបស់ព្រះអង្គម្ចាស់ដួងចក្រទេលោកបានចាត់ទុកព្រះអង្គម្ចាស់ដួងចក្រថាជាដុំពពកខ្មៅនៅជើងមេឃឬជាសម្រាមនៅក្នុងភ្នែករបស់បារាំងនៅក្នុងដំណាក់កាលនោះព្រះបាទនរោត្តមទ្រង់មានជំងឺហើយថែមទាំងទ្រង់ញៀនអាភៀនយ៉ាងងប់ដែលធ្វើឲ្យព្រះសុខភាពរបស់ព្រះអង្គកាន់តែទ្រុឌទ្រោមទៅចំណែកព្រះអង្គម្ចាស់ស៊ីវុត្ថាដែលធ្លាប់ដឹកនាំចលនាប្រឆាំងនឹងបារាំងក៏បានចូលទីវង្គតទៅនៅឆ្នាំ1891នោះដែរឆ្លៀតពេលនេះបារាំងបានចាប់ផ្ដើមដាក់គំនាបអាណានិគមរបស់ខ្លួនមកលើប្រទេសកម្ពុជាកាន់តែខ្លាំងនៅឆ្នាំ1892បារាំងបានដណ្ដើមយកភារៈប្រមូលពន្ធមកកាន់កាប់ខ្លួនឯងវិញទន្ទឹមនឹងនោះបារាំងបានបង្កើនចំនួនទេសាភិបាលឬរេស៊ីដង់របស់ខ្លួនពី4នាក់ឲ្យឡើងដល់ទៅ10នាក់ឲ្យទៅប្រចាំការតាមខេត្តស្រុកនានានៅទូទាំងប្រទេសកម្ពុជាលោកទេសាភិបាលជាន់ខ្ពស់ថ្មីវ៉ាក់នេវីលដែលមិនពេញចិត្តនឹងព្រះអង្គម្ចាស់ដួងចក្របានរិះរកគ្រប់មធ្យោបាយជំរុញឲ្យព្រះបាទនរោត្តមបោះបង់ការគាំទ្ររបស់ព្រះអង្គចំពោះព្រះអង្គម្ចាស់ដួងចក្រហើយទីបំផុតលោកវ៉ាក់នេវីលរៀបចំផែនការឲ្យទៅចាប់ព្រះអង្គម្ចាស់ដួងចក្រដាក់ខ្នោះទៀតផងព្រះអង្គម្ចាស់ដួងចក្របានភៀសព្រះកាយទៅក្រុងបាងកករួចបានផ្ញើព្រះរាជសារមួយច្បាប់តវ៉ាទៅលោកលើមៀដឺវីឡែដែលជាអតីតអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនបន្ទាប់មកទៀតនៅដើមឆ្នាំ1893ព្រះអង្គក៏បានយាងទៅក្រុងប៉ារីផ្ទាល់ព្រះអង្គតែម្ដងដើម្បីទៅធ្វើការប្តឹងតវ៉ាដល់រដ្ឋាភិបាលបារាំងចំពោះប្រការដែលលោកទេសាភិបាលជាន់ខ្ពស់វ៉ាក់នេវីលធ្វើទុកបុកម្នេញដល់ព្រះអង្គជាមួយគ្នានោះដែរព្រះអង្គក៏ទ្រង់បានធ្វើការតវ៉ាចំពោះប្រការដែលបារាំងមិនបើកប្រាក់ឧបត្ថម្ភដែលបារាំងបានសន្យាថានឹងបើកថ្វាយព្រះអង្គផងព្រះរាជវត្តមានរបស់ព្រះអង្គម្ចាស់ដួងចក្រនៅក្រុងប៉ារីនៅដើមឆ្នាំ1893នោះគឺជាការអាម៉ាស់មុខមួយរបស់រដ្ឋាភិបាលបារាំងតំណាងរបស់បារាំងនៅក្រុងភ្នំពេញឯនេះវិញបានខិតខំបញ្ចុះបញ្ចូលព្រះបាទនរោត្តមឲ្យយល់ព្រមជាមួយរដ្ឋាភិបាលបារាំងក្នុងការនិរទេសព្រះអង្គម្ចាស់ដួងចក្រនៅខែសីហាឆ្នាំ1893ព្រះអង្គត្រូវប៉ូលីសបារាំងចាប់ខ្លួននៅពេលដែលព្រះអង្គកំពុងធ្វើសកម្មភាពនៅត្រើយទន្លេខាងឆ្វេងនៃក្រុងប៉ារីសបន្ទាប់មកបារាំងបាននិរទេសព្រះអង្គម្ចាស់ដួងចក្រឲ្យទៅនៅប្រទេសអាល់ហ្សេរីដែលជាទឹកដីអាណានិគមមួយទៀតរបស់បារាំងក្នុងជំនាន់នោះ4ឆ្នាំក្រោយមកគឺនៅឆ្នាំ1897ព្រះអង្គម្ចាស់ដួងចក្រក៏បានចូលទីវង្គតនៅក្នុងប្រទេសអាល់ហ្សេរីនោះទៅអ្វីត្បិតតែមានការអង្វរសុំឲ្យគេនិរទេសព្រះអង្គទៅនៅប្រទេសណាដែលមានអាកាសធាតុស្រដៀងនឹងប្រទេសកម្ពុជាក៏ដោយបច្ចុប្បន្ននេះព្រះនាមរបស់ព្រះអង្គម្ចាស់ដួងចក្រស្ទើរតែត្រូវគេបំភ្លេចចោលទៅហើយនៅក្នុងឯកសារប្រវត្តិសាស្ត្រខ្មែរប្រវត្តិវិទូមួយចំនួនបានអះអាងថាប្រការដែលបារាំងរារាំងមិនឲ្យព្រះអង្គម្ចាស់ដួងចក្រឡើងសោយរាជ្យជំនួសព្រះបិតាបានហើយគ្រងរក្សារាជបល្ល័ង្កនោះទុកឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិទៅវិញគឺជាសក្ខីភាពមួយបញ្ជាក់យ៉ាងច្បាស់ថាបារាំងមានការភ័យខ្លាចក្រែងព្រះអង្គម្ចាស់ដួងចក្រ
ដែលមានវ័យក្មេងហើយវ័យឆ្លាតផងនោះឡើងតតាំងនឹងអំណាចត្រួតត្រារបស់ខ្លួនបារាំងចង់ប្រគល់តំណែងអ្នកស្នងរាជបល្ល័ង្កនេះទៅឲ្យក្សត្រាណាមួយដែលបារាំងយល់ថាអាចធ្វើជាអាយ៉ងរបស់ខ្លួនបានតែប៉ុណ្ណោះទសវត្សរ៍ឆ្នាំ1890ជាដំណាក់កាលមួយដែលបារាំងបានចាប់ផ្ដើមពង្រឹងអំណាចរបស់ខ្លួននៅទូទាំងឥណ្ឌូចិនអគ្គទេសាភិបាលជាន់ខ្ពស់បារាំងដែលត្រួតត្រាតំបន់ឥណ្ឌូចិនទាំងមូលគឺលោកប៉ូលឌូមេដោយឡែកនៅប្រទេសកម្ពុជាការពង្រឹងអំណាចរបស់បារាំងរួមមានការដណ្ដើមយកការប្រមូលពន្ធមកត្រួតត្រាផ្ដាច់មុខនិងការបង្កើនចំនួនទេសាភិបាលឬរេស៊ីដង់បារាំងឲ្យទៅកាន់ការនៅតាមខេត្តស្រុកនានាជាដើមការជ្រើសរើសអ្នកស្នងរាជបន្តពីព្រះបាទនរោត្តមក៏ជាបញ្ហាចម្រូងចម្រាសដ៏ស្រួចស្រាវមួយដែរនាដំណាក់កាលនោះបារាំងមានបំណងចង់លើកព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលជាក្សត្រាស្មោះស្ម័គ្រនឹងគោលនយោបាយរបស់បារាំងឲ្យឡើងសោយរាជ្យក៏ប៉ុន្តែព្រះបាទនរោត្តមព្រមទាំងបុត្រាទាំងឡាយរបស់ព្រះអង្គមិនយល់ព្រមការចេញមុខប្រឆាំងនឹងរដ្ឋាភិបាលបារាំងរបស់ព្រះអង្គម្ចាស់ឌួងចក្របុត្រារបស់ព្រះបាទនរោត្តមបានធ្វើឲ្យបារាំងមានការប្រុងប្រយ័ត្នខ្លះចំពោះបញ្ហាជ្រើសរើសអ្នកស្នងរាជនេះតែទោះជាយ៉ាងណាក៏ដោយបារាំងនៅតែបន្តរកមធ្យោបាយដើម្បីធ្វើឲ្យសម្រេចតាមផែនការរបស់ខ្លួននៅឆ្នាំ1893ព្រះអង្គម្ចាស់ឌួងចក្រត្រូវនិរទេសទៅនៅប្រទេសអាល់ហ្សេរីហើយព្រះអង្គក៏ទ្រង់បានអស់ព្រះជន្មនៅទីនោះនៅឆ្នាំ1897ព្រះសុខភាពព្រះបាទនរោត្តមក៏ចុះថមថយទៅចំណែកបារាំងក៏នៅបានបន្តផ្ដល់អាធានបន្ថែមថ្វាយព្រះបាទនរោត្តមដែលកាន់តែធ្វើឲ្យព្រះសុខភាពរបស់ព្រះអង្គកាន់តែចុះដុនដាបទៅនៅពេលដែលព្រះបាទនរោត្តមកាន់តែចុះខ្សោយបារាំងកាន់តែពង្រឹងអំណាចរបស់ខ្លួនកាន់តែខ្លាំងឡើងដែរទោះជាយ៉ាងណាក៏ដោយទន្ទឹមគ្នានេះដែរបារាំងក៏មានការភ័យខ្លាចក្រែងព្រះបាទនរោត្តមឆក់យកឱកាសដែលព្រះអង្គមានព្រះសុខភាពអន់ថយនេះដើម្បីដាក់រាជបល្ល័ង្កហើយប្រគល់រាជសម្បត្តិថ្វាយបុត្រាណាមួយរបស់ព្រះអង្គនៅខែមករាឆ្នាំ1897លោកវែកនេវីលដែលជាទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាបានមានវិធានការជាបន្ទាន់មួយដើម្បីទប់ស្កាត់កុំឲ្យការព្រួយបារម្ភរបស់លោកអាចคล้ายជាការពិតបានដោយលើកយកហេតុផលថាព្រះបាទនរោត្តមចុះត្រួតត្រោមទាំងកម្លាំងកាយនិងស្មារតីលោកវែកនេវីលបានបញ្ចុះបញ្ចូលឲ្យក្រុមប្រឹក្សារដ្ឋមន្ត្រីសម្រាប់ការងាររាជការដោយមិនចាំបាច់ពិភាក្សាជាមួយព្រះមហាក្សត្រឡើយរួចនៅឆ្នាំដដែលនោះលោកវែកនេវីលបានផ្ញើទូរលេខមួយច្បាប់ទៅក្រុងប៉ារីសូមឲ្យរដ្ឋាភិបាលបារាំងដកអំណាចប្រតិបត្តិទាំងស្រុងពីព្រះបាទនរោត្តមដោយយកលេសថាព្រះបាទនរោត្តមបាត់បង់សមត្ថភាពក្នុងការកាន់កាប់ការងារហើយសូមឲ្យផ្ទេរអំណាចនោះដល់លោកវិញរដ្ឋាភិបាលបារាំងបានយល់ព្រមតាមការស្នើសុំរបស់លោកវែកនេវីលនេះនៅគ្រានោះទេសាភិបាលជាន់ខ្ពស់បារាំងមានអំណាចប្រតិបត្តិពេញលេញនៅក្នុងដៃតែម្ដងបារាំងមានសិទ្ធិក្នុងការចេញព្រះរាជក្រឹត្យមានសិទ្ធិតែងតាំងមន្ត្រីរាជការខ្មែរនិងសិទ្ធិក្នុងការប្រមូលពន្ធដារជាដើមមន្ត្រីជាន់ខ្ពស់ខ្មែរដែលធ្លាប់តែពឹងផ្អែកទៅលើព្រះនរោត្តមបានបោះបង់ព្រះអង្គចោលហើយបែរក្រឡះមកគាំទ្របារាំងវិញម្ដងលោកមីលធុនអូសបូនបានលើកឡើងថាសកម្មភាពនេះគឺជាអំពើរដ្ឋប្រហារមួយរបស់លោកទេសាភិបាលជាន់ខ្ពស់វែកនេវីលទម្លាក់ព្រះបាទនរោត្តមស្ថានភាពរបស់បារាំងកាន់តែរឹងមាំបន្ថែមទៀតក្រោយការដែលបារាំងបានបង្ខំឲ្យព្រះបាទនរោត្តមឡាយព្រះហស្ថលេខាលើព្រះរាជបញ្ញត្តិមួយទៀតនៅថ្ងៃទី11ខែកក្កដាឆ្នាំ1897ព្រះរាជបញ្ញត្តិខែកក្កដានេះបានធ្វើឲ្យផែនការពង្រឹងអំណាចរបស់បារាំងស្របច្បាប់ទាំងអស់មាត្រាទី2នៃព្រះរាជបញ្ញត្តិបានចែងថាគ្មានការសម្រេចចិត្តណាមួយរបស់ព្រះរាជាខ្មែរអាចយកជាផ្លូវការបានទេប្រសិនបើការសម្រេចចិត្តនោះមិនមានការចុះហត្ថលេខារួមពីភាគីបារាំងនិងមិនមានការប្រគល់ភារៈប្រតិបត្តិឲ្យទេសាភិបាលជាន់ខ្ពស់បារាំងទេនោះសរុបសេចក្តីទៅអំណាចរបស់ព្រះបាទនរោត្តមនៅពេលនោះបានថយចុះនៅត្រឹមតែការត្រួតត្រាព្រះរាជវាំងផ្ទាល់របស់ព្រះអង្គតែប៉ុណ្ណោះនៅក្នុងដំណើរការសម្រេចការងាររាជការរបស់ក្រុមប្រឹក្សារដ្ឋមន្ត្រី
ដំបូងឡើយមន្ត្រីខ្មែរនៅមានការស្ទាក់ស្ទើរខ្លះៗក្នុងការអនុម័តគោលនយោបាយអ្វីមួយតាមការណែនាំរបស់បារាំងដោយមិនសុំយោបល់ពីព្រះមហាក្សត្រប៉ុន្តែស្ថានភាពនេះបានប្រែប្រួលយ៉ាងឆាប់រហ័សមកទល់ខែកញ្ញាឆ្នាំ1897នៅពេលដែលលោកទេសាភិបាលជាន់ខ្ពស់បារាំងស្នើឲ្យក្រុមប្រឹក្សារដ្ឋមន្ត្រីបន្ថយការចំណាយលើផ្នែករដ្ឋបាលនាយករដ្ឋមន្ត្រីខ្មែរជំនាន់នោះគឺលោកអ៊ុំទទួលយល់ព្រមភ្លាមហើយថ្លែងទៅកាន់អង្គជំនុំក្រុមប្រឹក្សារដ្ឋមន្ត្រីនោះថាដោយមានការខ្វល់ខ្វាយពីបញ្ហាតុល្យភាពថវិការដ្ឋខ្ញុំគិតថាយើងត្រូវតែអនុវត្តតាមសំណើរបស់លោកទេសាភិបាលជាន់ខ្ពស់បារាំងព្រោះលោកជាចៅហ្វាយរបស់យើងដែលយើងត្រូវតែបដិផ្ដាច់និងគោរពកោតខ្លាចសម្ដីរបស់លោកនាយករដ្ឋមន្ត្រីអ៊ុំនេះត្រូវបានលោកសាស្ត្រាចារ្យមាធុនអូស្បូនដកស្រង់ចុះផ្សាយក្នុងសៀវភៅរបស់លោកដែលមានចំណងជើងថាវត្តមានរបស់បារាំងនៅឥណ្ឌូចិននិងនៅកម្ពុជាចុងរជ្ជកាលគ្រងរាជ្យរបស់ព្រះបាទនរោត្តមជាដំណាក់កាលមួយដែលពោពេញទៅដោយទំនាស់និងរឿងរ៉ាវចម្រូងចម្រាសរវាងបុត្រារបស់ព្រះអង្គផ្ទាល់ជាមួយនឹងរដ្ឋាភិបាលបារាំងនៅខែកក្កដាឆ្នាំ1900ព្រះអង្គម្ចាស់យុគន្ធរដែលជាបុត្រាមួយអង្គទៀតរបស់ព្រះបាទនរោត្តមបានយាងទៅប្រទេសបារាំងដើម្បីធ្វើការតវ៉ាជាមួយរដ្ឋាភិបាលបារាំងមានភស្តុតាងជាច្រើនបញ្ជាក់ថាការយាងទៅប្រទេសបារាំងរបស់ព្រះអង្គម្ចាស់យុគន្ធរមានការព្រមព្រៀងពីព្រះបាទនរោត្តមជាព្រះបិតាក៏ប៉ុន្តែក្រោយមកព្រះអង្គទ្រង់បានថ្កោលទោសព្រះអង្គម្ចាស់យុគន្ធរតាមការបង្ខិតបង្ខំរបស់បារាំងទៅវិញនៅក្រុងប៉ារីព្រះអង្គម្ចាស់យុគន្ធរបានផ្ញើអនុសារណៈយ៉ាងវែងមួយទៅនាយករដ្ឋមន្ត្រីបារាំងនិងសមាជិកគណៈរដ្ឋមន្ត្រីបារាំងព្រះអង្គម្ចាស់យុគន្ធរទ្រង់តាំងព្រះអង្គថាជាក្សត្រាត្រៀមឡើងស្នងរាជជំនួសព្រះបិតាព្រះអង្គនេះគឺជាជំហរមួយផ្ទុយនឹងទស្សនៈរបស់បារាំងដែលមានផែនការប្រគល់រាជសម្បត្តិទៅឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិប្រវត្តិវិទូមួយចំនួនបានអះអាងថាគ្មានភស្តុតាងណាមួយបញ្ជាក់ថាព្រះបាទនរោត្តមទ្រង់បានជ្រើសរើសអ្នកស្នងរាជនៅឡើយទេប៉ុន្តែគេយល់ថាការប្រកាសខ្លួនជាក្សត្រាត្រៀមឡើងគ្រងរាជរបស់ព្រះអង្គម្ចាស់យុគន្ធរនេះទំនងជាធ្វើឡើងក្នុងគោលបំណងពង្រឹងស្ថានភាពរបស់ព្រះអង្គនៅក្នុងប្រទេសបារាំងតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយមានព្រះរាជបុត្ររបស់ព្រះនរោត្តមមួយអង្គទៀតព្រះនាមមយូរាទ្រង់ប្រឆាំងនឹងព្រះរាជដំណើររបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងនេះព្រះអង្គម្ចាស់មយូរ៉ាទ្រង់បានសរសេរអត្ថបទមួយចុះផ្សាយលើទំព័រកាសែតមួយដែលមានឈ្មោះថា Le Courrier Saigonais ចុះថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1900ថ្កោលទោសព្រះអង្គម្ចាស់យុគន្ធរព្រះអង្គម្ចាស់មយូរ៉ាទ្រង់បានហៅព្រះអង្គម្ចាស់យុគន្ធរថាជាខ្មាំងរបស់បារាំងហើយទាមទារឲ្យគេនិរទេសព្រះអង្គម្ចាស់យុគន្ធរជាភ័ព្វអាក្រក់ការនិរទេសដែលព្រះអង្គម្ចាស់មយូរ៉ាបានទាមទារឲ្យបារាំងធ្វើទៅលើព្រះអង្គម្ចាស់យុគន្ធរនេះបានធ្លាក់ទៅលើព្រះអង្គម្ចាស់មយូរ៉ាផ្ទាល់តែម្ដងនៅឆ្នាំ1916ដោយសង្ស័យថាព្រះអង្គម្ចាស់មយូរ៉ាមានផែនការប្រឆាំងនឹងបារាំងបាននិរទេសព្រះអង្គម្ចាស់មយូរ៉ាទៅខេត្តសៀងខ្វាំងដែលជាតំបន់ឆ្ងាយដាច់ស្រយាលមួយនៃប្រទេសឡាវនៅក្នុងអនុសារណៈដ៏វែងរបស់ព្រះអង្គម្ចាស់យុគន្ធរទៅកាន់រដ្ឋាភិបាលបារាំងព្រះអង្គបានលើកឡើងថាការត្រួតត្រារបស់បារាំងនៅកម្ពុជាមានភាពផ្ដាច់ការនិងតាំងតែងជាងការគ្រប់គ្រងក្នុងប្រទេសដែលត្រូវគេវាយដណ្ដើមយកទៅទៀតនៅក្នុងព្រះរាជសារនោះព្រះអង្គម្ចាស់យុគន្ធរក៏ទ្រង់បានរិះគន់មន្ត្រីជាន់ខ្ពស់ខ្មែរដែលធ្វើការជាមួយបារាំងមានលោកធួននិងនាយករដ្ឋមន្ត្រីអ៊ុំជាដើមព្រះអង្គម្ចាស់យុគន្ធរទ្រង់បានចោទប្រកាន់ថាលោកធួននិងនាយករដ្ឋមន្ត្រីអ៊ុំបានខុបខិតជាមួយមន្ត្រីពុករលួយបារាំងក្នុងការបំផ្លិចបំផ្លាញប្រទេសកម្ពុជាហើយនឹងបានកំចាត់មន្ត្រីដែលស្មោះត្រង់ចោលការតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងនេះមានការជួយឧបត្ថម្ភពីអ្នកកាសែតបារាំងម្នាក់ឈ្មោះ Jean Hess ដែលជាអ្នកមានសមានចិត្តល្អចំពោះព្រះបាទនរោត្តមដោយមានការជួយជ្រោមជ្រែងពី Hess នេះហើយបានជាពាក្យតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរត្រូវបានគេយកទៅចុះផ្សាយក្នុងកាសែតបារាំងមួយឈ្មោះ Le Figaro បន្ទាប់ពីកាសែត Le Figaro បានចុះពាក្យតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរមករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាណានិគមបារាំងក៏មានប្រតិកម្មតបតវិញភ្លាម
លោកបានចេញបញ្ជាឲ្យទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាចាត់ចែងជាមួយព្រះបាទនរោត្តមដើម្បីឲ្យបញ្ឈប់សកម្មភាពរបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងហើយឲ្យយាងត្រឡប់មកកម្ពុជាវិញមិនតែប៉ុណ្ណោះបារាំងក៏បានទាមទារឲ្យព្រះអង្គម្ចាស់យុគន្ធរធ្វើការសុំទោសបារាំងជាសាធារណៈផងព្រះអង្គម្ចាស់យុគន្ធរមិនយាងត្រឡប់មកប្រទេសកម្ពុជានឹងធ្វើការសុំទោសបារាំងឡើយព្រះអង្គទ្រង់ស្នាក់នៅក្រុងបាងកកប្រទេសថៃជានិរទេសជនរហូតដល់ព្រះអង្គចូលទីបង្គត់នៅទីនោះនៅឆ្នាំ1934ការងើបឡើងតវ៉ានឹងរដ្ឋាភិបាលបារាំងជាបន្តបន្ទាប់ពីសំណាក់បុត្រាព្រះបាទនរោត្តមបានជំរុញឲ្យបារាំងពិចារណាសារជាថ្មីចំពោះអនាគតរបបរាជានិយមនៅកម្ពុជាមន្ត្រីបារាំងខ្លះបានស្នើឲ្យលុបបំបាត់រាជានិយមចោលតែម្ដងពីប្រទេសកម្ពុជាហើយឲ្យបញ្ចូលកម្ពុជាទៅជាផ្នែកមួយនៃប្រទេសអាណានិគមបារាំងលោករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាណានិគមមិនយល់ព្រមតាមសំណើនេះទេលោកនៅតែយល់ថាព្រះអង្គម្ចាស់ស៊ីសុវត្ថិអាចបម្រើការងារតាមបំណងរបស់បារាំងបាននៅខែកុម្ភៈឆ្នាំ1904ពេលដែលសញ្ញានៃមរណភាពរបស់ព្រះបាទនរោត្តមកាន់តែលេចឡើងច្បាស់ហើយលោករដ្ឋមន្ត្រីក្រសួងអាណានិគមបានបញ្ជាទៅអគ្គទេសាភិបាលជាន់ខ្ពស់បារាំងនៅក្រុងព្រៃនគរឲ្យបញ្ជូនកប៉ាល់ចម្បាំងនិងទាហានបារាំងបន្ថែមទៀតទៅក្រុងភ្នំពេញដើម្បីត្រៀមបង្ក្រាបការបះបោរណាមួយដែលអាចនឹងកើតមានឡើងក្រោយពេលដែលព្រះបាទនរោត្តមសោយទីបង្គត់និងក្រោយពេលដែលបារាំងប្រគល់រាជ្យថ្វាយព្រះអង្គម្ចាស់ស៊ីសុវត្ថិនៅខែមករាឆ្នាំ1904អ្វីត្បិតតែព្រះសុខភាពរបស់ព្រះបាទនរោត្តមចុះទ្រុឌទ្រោមណាស់ទៅហើយក្តីព្រះអង្គក៏ទ្រង់បានទទូចឲ្យមានការរៀបចំពិធីបុណ្យកំណើតរបស់ព្រះអង្គទៅតាមប្រពៃណីដែរក្រោយការរៀបចំពិធីបុណ្យកំណើតនោះហើយព្រះអង្គក៏បែរទៅរៀបចំធ្វើលិខិតបណ្ដាំមរតកសាសន៍សម្រាប់ចែកចាយដល់បុត្រាបុត្រីរបស់ព្រះអង្គក្រោយពេលដែលព្រះអង្គចូលទីវង្គតទៅនៅក្នុងបណ្ដាំមរតកសាសន៍របស់ព្រះបាទនរោត្តមនោះព្រះអង្គបានចែករំលែកទ្រព្យសម្បត្តិខ្លះរបស់ព្រះអង្គទុកសាងសង់សាលារៀនសម្រាប់ក្សត្រាក្សត្រីនិងព្រះយេហ៍វង្សានុវង្សព្រះអង្គទ្រង់បានបញ្ជាឲ្យគេសង់សាលាឆទាននៅតាមផ្លូវពីរាជធានីភ្នំពេញទៅក្រុងឧដុង្គមានជ័យនិងក្រុងកំពតដែលជាក្រុងកំពង់ផែសមុទ្រផងដែរនៅក្នុងមាត្រាមួយនៃបណ្ដាំមរតកសាសន៍នោះព្រះអង្គក៏ទ្រង់បានធ្វើការប្រឆាំងនឹងការរៀបអាពាហ៍ពិពាហ៍របស់ម្ចាស់ក្សត្រីទាំងឡាយជាមួយនឹងជនសាមញ្ញដែលមិនជាប់នឹងខ្សែស្រឡាយស្ដេចផងដែរដោយបន្តប្រពៃណីពីព្រះរាជាសម័យអង្គរព្រះបាទនរោត្តមទ្រង់បញ្ជាឲ្យគេសាងរូបព្រះអង្គពីមាសសុទ្ធដោយមានទំហំប៉ុនខ្លួនព្រះអង្គតែម្ដងព្រះបាទនរោត្តមទ្រង់ចូលទីវង្គតនៅវេលាម៉ោង 5 រសៀលនៅថ្ងៃទី25 ខែមេសាឆ្នាំ1904ក្រុមប្រឹក្សារដ្ឋមន្ត្រីនិងសម្ដេចព្រះសង្ឃរាជទាំងពីរគណៈបានត្រូវគេអញ្ជើញមកជំនុំជាបន្ទាន់ដើម្បីជ្រើសរើសស្ដេចឲ្យឡើងសោយរាជ្យជាបន្តទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាបានធ្វើជាគណៈអធិបតីក្នុងកិច្ចជំនុំជ្រើសរើសក្សត្រាឲ្យឡើងគ្រងរាជ្យបន្តនេះហើយនាពេលនោះព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏បានត្រូវគេជ្រើសរើសឲ្យឡើងគ្រងរាជ្យតាមការគ្រោងទុករបស់បារាំងមែនលោករដ្ឋមន្ត្រីក្រសួងទទួលបន្ទុកកិច្ចការអាណានិគមបារាំងបានផ្ញើសាររំលែកទុកមួយថ្វាយព្រះបាទស៊ីសុវត្ថិនៅក្នុងសារនោះលោករដ្ឋមន្ត្រីបារាំងបានថ្លែងពីទឹកចិត្តក្តុកក្តួលរបស់លោកពេលដែលលោកបានទទួលដំណឹងមរណភាពរបស់ព្រះបាទនរោត្តមលោករដ្ឋមន្ត្រីបានគូសបញ្ជាក់ថាក្នុងមួយជីវិតរបស់ព្រះបាទនរោត្តមព្រះអង្គមិនដែលខកខានក្នុងការបង្ហាញនូវភក្តីភាពរបស់ព្រះអង្គចំពោះបារាំងម្ដងណាឡើយព្រះរាជសារឆ្លើយតបរបស់ព្រះបាទស៊ីសុវត្ថិទៅកាន់លោករដ្ឋមន្ត្រីបារាំងទទួលបន្ទុកកិច្ចការអាណានិគមនិយាយត្រង់ហើយចំចំណុចជាងព្រះបាទស៊ីសុវត្ថិទ្រង់ថ្លែងអំណរគុណដល់លោកប្រធានាធិបតីបារាំងដែលបានសម្រេចលើកព្រះអង្គឲ្យឡើងសោយរាជ្យនៅប្រទេសកម្ពុជាមរណភាពរបស់ព្រះបាទនរោត្តមបានផ្ដល់នូវភាពសេះដាច់បង្ហៀក្នុងការក្តោបក្តាប់រាជសម្បត្តិនៅក្នុងព្រះរាជវាំងខ្មែរតាមចិត្តចង់របស់បារាំងព្រះរាជា3ព្រះអង្គទៀតនៅក្នុងរជ្ជកាលក្រោយៗមក
បានត្រូវបារាំងជ្រើសរើសឲ្យឡើងសោយរាជ្យដោយដៃបារាំងផ្ទាល់ទាំងអស់នៅពេលដែលព្រះបាទនរោត្តមនៅមានព្រះជន្មនៅឡើយបារាំងតែងតែជួបឧបសគ្គដែលបង្កឡើងដោយព្រះបាទនរោត្តមក្នុងការអនុវត្តផែនការរបស់ខ្លួនក្រោយពេលដែលព្រះអង្គចូលទីវង្គតទៅនៅឆ្នាំ1904ប្រទេសកម្ពុជាបានក្លាយទៅជារោងចក្រផលិតថវិកាសម្រាប់បញ្ជូនទៅប្រទេសបារាំងតែប៉ុណ្ណោះអ្វីត្បិតតែនៅក្នុងរាជ្យរបស់ព្រះបាទនរោត្តមព្រះអង្គមិនមែនចេះតែរារាំងបារាំងបានគ្រប់ពេលក៏ដោយក៏ព្រះអង្គទ្រង់បានខិតខំព្យាយាមប្រយុទ្ធតទល់នឹងបារាំងជានិច្ចចលនាតស៊ូរបស់ប្រជារាស្ត្រខ្មែរដែលនាំឲ្យមានការចុះសន្ធិសញ្ញានៅឆ្នាំ1884ជាដើមជាសក្ខីភាពបង្ហាញថាព្រះបាទនរោត្តមទ្រង់បានប្រើអំណាចតស៊ូរបស់ប្រជារាស្ត្រដើម្បីតបទល់នឹងអំណាចរបស់ទាហានបារាំងសកម្មភាពរបស់ព្រះបាទនរោត្តមនេះបានធ្វើឲ្យគ្រឹះអំណាចរបស់បារាំងមានការរង្គោះរង្គើហើយបានផ្ដល់ជោគជ័យដ៏ធំមួយដល់ព្រះបាទនរោត្តមក៏ប៉ុន្តែជោគជ័យរបស់ព្រះបាទនរោត្តមនេះបានបញ្ចប់ទៅយ៉ាងឆាប់រហ័សទៅវិញដោយបារាំងបានប្រើល្បិចអូសទាញមន្ត្រីជាន់ខ្ពស់ខ្មែរឲ្យទៅចូលដៃខាងខ្លួនដែលបានធ្វើឲ្យរដ្ឋអំណាចរបស់ព្រះមហាក្សត្រនរោត្តមថមថយចុះព្រះបាទស៊ីសុវត្ថិគឺជាព្រះអនុជរួមព្រះបិតារបស់ព្រះបាទនរោត្តមអ្វីត្បិតតែព្រះបាទស៊ីសុវត្ថិតែងតែចិញ្ចឹមព្រះទ័យចង់បានរាជបល្ល័ង្កក៏ដោយក៏គេមិនអាចចាត់ទុកថាព្រះអង្គចាប់អារម្មណ៍តែរឿងរាជសម្បត្តិតែមួយមុខប៉ុណ្ណោះទេព្រះបាទស៊ីសុវត្ថិគឺជាអ្នកគោរពប្រណិប័តព្រះពុទ្ធសាសនាគណៈធម្មយុត្តិដ៏មោះមុតការខិតខំប្រឹងប្រែងរបស់ព្រះអង្គក្នុងការផ្លាស់ប្ដូរព្រះពុទ្ធសាសនាពីគណៈមហានិកាយឲ្យទៅជាគណៈធម្មយុត្តិវិញបានបង្កឲ្យមានភាពច្របូកច្របល់ជាច្រើននៅតាមស្រុកស្រែចម្ការតាំងពីពេលដែលព្រះអង្គមិនទាន់ឡើងគ្រងរាជ្យម្ល៉េះព្រះបាទស៊ីសុវត្ថិបានរៀបចំឲ្យមានការកែទម្រង់ជាច្រើនក្នុងរយៈពេលដែលព្រះអង្គគ្រងរាជ្យនៅក្នុងថ្ងៃដែលព្រះអង្គត្រូវអភិសេកឲ្យឡើងគ្រងរាជ្យនោះព្រះអង្គទ្រង់បានប្រកាសជាឱឡារិកថាអំណោះតទៅព្រះអង្គនឹងប្រគល់កម្មសិទ្ធិដីធ្លីដល់ប្រជាកសិករណាដែលត្រូវការដីសម្រាប់បង្កើនភោគផលបន្ទាប់ពីចេញប្រកាសនេះព្រះអង្គក៏បានចេញព្រះរាជក្រឹត្យមួយទៀតនៅខែមករាឆ្នាំ1908អនុញ្ញាតឲ្យប្រជារាស្ត្រអាចមានសិទ្ធិកាន់កាប់ដីធ្លីបានសូមបញ្ជាក់ថានៅមុនព្រឹត្តិការណ៍នេះគ្មាននរណាម្នាក់មានសិទ្ធិកាន់កាប់ដីធ្លីជាផ្លូវការនៅប្រទេសកម្ពុជាទេដីទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រតាមពិតពាក្យថាព្រះមហាក្សត្រនេះប្រែថាព្រះលើដីស្រែដ៏ធំធេងឬម្ចាស់ដីស្រែទាំងមូលនោះឯងទោះបីជាដីស្រែទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រក៏ដោយក៏ប្រជារាស្ត្រទាំងអស់មានសិទ្ធិរស់នៅនិងធ្វើអាជីវកម្មលើដីស្រែដែលខ្លួនធ្លាប់បានកាន់កាប់រួចមកហើយនោះប្រជារាស្ត្រគ្រាន់តែមិនមានលិខិតកាន់កាប់ជាផ្លូវការតែប៉ុណ្ណោះអ្វីត្បិតតែព្រះបាទស៊ីសុវត្ថិបានចេញព្រះរាជក្រឹត្យផ្ដល់កម្មសិទ្ធិដីធ្លីដល់ប្រជារាស្ត្រតាំងពីដើមឆ្នាំ1908នោះក៏ដោយក៏ប៉ុន្តែការអនុវត្តផ្ដល់សិទ្ធិដីធ្លីជូនប្រជារាស្ត្រទើបបានចាប់ផ្ដើមធ្វើនៅឆ្នាំ1912ទេបន្ទាប់ពីមានការបង្កើតគណៈកម្មាធិការសូរិយោដីមួយរួចមកគណៈកម្មាធិការនេះមានភារៈចុះវាស់វែងនិងធ្វើបញ្ជីដីដោយអនុលោមតាមព្រះរាជក្រឹត្យឆ្នាំ1908ប្រជារាស្ត្រមិនចាំបាច់បង់ប្រាក់ក្នុងការធ្វើកម្មសិទ្ធិដីធ្លីនេះទេក្រមមន្ត្រីរាជការទទួលបន្ទុកធ្វើការងារនេះចុះទៅវាស់វែងធ្វើបញ្ជីរួចផ្ដល់កម្មសិទ្ធិជាលាយលក្ខណ៍អក្សរដល់អ្នកដែលរស់នៅនិងធ្វើអាជីវកម្មលើដីនោះតែម្ដងតែទោះជាយ៉ាងណាក៏ដោយប្រជារាស្ត្រមិនសូវសប្បាយចិត្តទទួលស្វាគមន៍ចំពោះការធ្វើកម្មសិទ្ធិដីធ្លីនេះទេប្រជារាស្ត្រយល់ថានេះគ្រាន់តែជាការបង្កើនការត្រួតពិនិត្យនិងបង្កភាពងាយស្រួលដល់អាជ្ញាធរក្នុងការយកពន្ធដារលើដីស្រែតែប៉ុណ្ណោះប្រជារាស្ត្រយល់ឃើញថាគ្មានប្រយោជន៍អ្វីនិងផ្លាស់ប្ដូរប្រពៃណីទំនៀមទម្លាប់ដែលគេធ្លាប់តែអនុវត្តរាប់ពាន់ឆ្នាំនោះមកហើយទេម្យ៉ាងទៀតប្រទេសកម្ពុជាមិនដែលខ្វះខាតដីសម្រាប់រស់នៅនិងធ្វើអាជីវកម្មដូចជាប្រទេសជិតខាងម្ដងណាឡើយដីស្រែដ៏សម្បូរទាំងនោះមានជីជាតិនិងមានអំណោយផលនិងធ្លាប់ផ្ដល់ភោគផលដល់ប្រជារាស្ត្រខ្មែរឲ្យរស់នៅបានសម្បូរសប្បាយដោយមិនចាំបាច់ប្រើកម្លាំងពលកម្មខ្លាំងណាស់ណាទេ
លើកលែងតែពេលមានសង្គ្រាមឬគ្រោះធម្មជាតិដែលមិនអនុញ្ញាតឲ្យប្រជាកសិករប្រកបការងារបានតែប៉ុណ្ណោះភាពងាយស្រួលនិងសម្បូរសប្បាយរបស់ប្រជារាស្ត្រខ្មែរត្រូវបានអ្នកប្រាជ្ញបរទេសមួយចំនួនយល់ថាបានធ្វើឲ្យប្រជារាស្ត្រខ្មែរមាននិន្នាការឬមានទំនោរទៅរកភាពអសកម្មមិនសុស្ទានិងភាពខ្វះការសាកល្បងនិងប្រថុយប្រថានក្នុងជីវភាពប្រចាំថ្ងៃថែមទៀតផងក្រៅពីការកែតម្រង់កម្មសិទ្ធិដីធ្លីព្រះបាទស៊ីសុវត្ថិក៏ទ្រង់បានចេញព្រះរាជក្រឹត្យកែតម្រង់ផ្នែកដទៃទៀតជាច្រើនដែរនៅឆ្នាំ1904ក្រោយពេលដែលព្រះអង្គទ្រង់បានឡើងសោយរាជ្យភ្លាមព្រះអង្គទ្រង់បានចេញព្រះរាជក្រឹត្យមួយលុបបំបាត់ចោលទោសប្រហារជីវិតនិងលុបបំបាត់ការដាក់ច្រវាក់អ្នកទោសនៅថ្ងៃទី5ខែឧសភាឆ្នាំ1905ព្រះអង្គបានចេញព្រះរាជក្រឹត្យមួយទៀតឲ្យកែប្រែច្បាប់ព្រហ្មទណ្ឌឡើងវិញរហូតដល់ខែវិច្ឆិកាឆ្នាំ1911ទើបច្បាប់ព្រហ្មទណ្ឌថ្មីត្រូវបានដាក់ចេញឲ្យប្រើប្រាស់ដោយបានកែប្រែរបៀបធ្វើទារុណកម្មអ្នកទោសដោយសត្វធាតុដែលមានចែងក្នុងច្បាប់ពីសម័យមុនឲ្យមកជារបៀបធ្វើទារុណកម្មមានភាពមនុស្សធម៌ជាងមុនវិញចំពោះរបៀបរបបជ្រើសរើសមន្ត្រីរាជការឲ្យចូលបម្រើការងារក៏ព្រះបាទស៊ីសុវត្ថិទ្រង់ចាត់ឲ្យមានការប្រឡងចូលធ្វើការងារហើយទ្រង់ចាត់ឲ្យមានការផ្ដល់សញ្ញាបត្រដល់មន្ត្រីណាដែលប្រឡងជាប់នៅខែធ្នូឆ្នាំ1904ព្រះបាទស៊ីសុវត្ថិទ្រង់ចេញព្រះរាជក្រឹត្យមួយដែលចែងថាអំណោះតទៅមេស្រុកទាំងអស់ដែលមានភារកិច្ចដោះស្រាយរោគយុត្តិធម៌ឲ្យប្រជារាស្ត្រនៅក្នុងស្រុកភូមិដូចជាតុលាការមួយរូបដែរត្រូវតែរៀនឲ្យចេះច្បាប់និងត្រូវប្រឡងមុខវិជ្ជាច្បាប់នេះមុននឹងចូលកាន់កាប់ការងារជាចៅហ្វាយស្រុកនៅខែធ្នូឆ្នាំ1904ដដែលព្រះបាទស៊ីសុវត្ថិក៏បានចេញព្រះរាជក្រឹត្យមួយលុបបំបាត់ការសុំលិខិតធ្វើដំណើរដែលពីមុននោះគេតម្រូវឲ្យប្រជារាស្ត្រត្រូវតែមានជាប់នឹងខ្លួនពេលធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយការបើកសិទ្ធិក្នុងការដើរហើរដោយសេរីជូនប្រជារាស្ត្រនេះធ្វើឲ្យមានការទទួលស្វាគមន៍យ៉ាងរីករាយពីសំណាក់ប្រជារាស្ត្រខ្មែរផងនិងពីសំណាក់លោកទេសាភិបាលជាន់ខ្ពស់បារាំងផងដែរលើវិស័យអប់រំវិញព្រះបាទស៊ីសុវត្ថិក៏បានផ្ដល់ទីតាំងដែលព្រះអង្គធ្លាប់គ្រប់គ្រងទៅឲ្យអាណាព្យាបាលបារាំងសង់សាលារៀនថ្មីមួយចំនួននៅក្នុងឆ្នាំ1905អាណាព្យាបាលបារាំងនៅប្រទេសកម្ពុជាបានប្រកាសថាមានសិស្សចំនួន750នាក់បានចូលរៀននៅសាលានានានៃរាជធានីភ្នំពេញក្នុងនោះមានបុត្រារបស់ព្រះញាតិវង្សចំនួន29អង្គនិងបុត្រី25អង្គបារាំងក៏បានប្រកាសថានៅតាមខេត្តនានាវិញមានសិស្សសរុបទាំងអស់400នាក់បានចូលរៀននៅក្នុងសាលាដែលបារាំងចាត់ចែងសូមបញ្ជាក់ថាចំនួនខាងលើនេះមិនរាប់បញ្ចូលសិស្សដទៃទៀតដែលរៀននៅតាមសាលាវត្តអារាមនានាតាមបែបប្រពៃណីខ្មែរទេ